គឺណាទាននេះគឺជាទស្សនវិជ្ជាប្រសង់កំពុងតែប្រឡងនៅប្រទេសភូមាបាទហើយក៏មានការរំជួយអគាររហូតដល់មានការបាក់បែកធ្លាក់មកលើប្រទេសប្រសង់ហើយជាពិសេសហ្នឹងព័ត៌មានបានបញ្ជាក់ថានៅទីក្រុងម៉ាន់ដាលេនៃប្រទេសភូមាគឺមានការរំជួយផែនដីប៉ះពាល់វត្តអារាមនិងកន្លែងទីសាធារណៈជាច្រើនហើយអ្វីដែលសំខាន់មួយទៀតនោះគឺ តាមវត្តនានាគឺមានការបាក់បែកសាលាឆាន់ក៏ដូចជាកុដិស្នាក់នៅរបស់ព្រះសង្ឃហើយបើតាមព័ត៌មានដតីដតីទៀតគឺឃើញមានការបាក់ស្ពានទៀតបាទអញ្ចឹងគឺពិតជាគួរឲ្យអាណិតអាសូរណាស់ចំពោះព្រះសង្ឃភូមានិងប្រជាជនភូមាដែលបានជួបគ្រោះថ្នាក់ដ៏សែនរន្ធត់នេះបាទ ហ្នឹងហើយញាតិញោមគឺគួរឲ្យសំណោះគុណចាស់គ្រប់ព្រះអង្គមែនទែនតែបានជួបនៅហេតុការណ៍ដ៏មិនគួរឲ្យនឹកស្មាននេះហើយអាត្មាធ្លាប់ជួបប្រទះពីរបីដងដែរនៅប្រទេសភូមាប៉ុន្តែការនោះគឺมันមានការរញ្ជួយផែនដីធ្ងន់ធ្ងរដូចលើកនេះទេហើយដោយញាតិញោមដឹងស្រាប់ហើយថានៅប្រទេសភូមាគឺជាប្រទេសមួយដែលកំពុងតែមានវិបត្តិសេដ្ឋកិច្ច តាក់ទងនយោបាយអីជាដើមនឹងបាទនិយាយទៅគឺទុកជន់ទុកហ៎បាទទុកជន់ទុកគឺពិតជាគួរឲ្យអាណិតអាសូរមែនតែនអញ្ចឹងបានថាពេលដែលយើងបានអឺសុខសាន្តហើយកុំភ្លេចសន្សំបុណ្យថែមទៀតណាញាតិញោមណាបាទព្រោះយើងមើលមិនឃើញទេបាទ។